បាទមកដល់កន្លែងបងហើយពុកម៉ែបងប្អូនអើយនេះមកដល់កន្លែងបងហើយបាទយយអូយបុកណាស់នេះអើយយយអឺនេះអឺ ឈឺយ៉ា បាទនេះឈឺបាទនេះដល់កន្លែងបងហើយពុកម៉ែបងប្អូននេះអូត្រីត្រីផុសអូត្រីផុសធំធំហ្នឹងត្រីផុសធំធំ បើឯងមើលគយិនគេ ត្រីផុសធំធំ មើលគយិនគេ បាទនេះគូយិនណូពុកម៉ែបងប្អូនហើយនេះបងប្អូនជើងបរោស៊ីពេលយប់ពុកម៉ែបងប្អូនហើយនេះបាទបរោស៊ីនៅពេលយប់អូផុសធំធំអូនអើយអាលើនេះផុសធំ បងកើតយ៉ាង អានេះមកគាត់ទេបោះតាណា បងកើតតែក្រុម ទៅក្រុមនេះ នេះ បាទនេះពុកម៉ែបងប្អូនបាទបានត្រីចេអូនេះត្រីឆ្លាំងពុកម៉ែបងប្អូនអើយនេះមកដល់ក៏បាននេះតងឹស្រេចអូនេះអូរឿងនេះអ្នកបងបាទនេះអ្នកបងអូម្នេះពុកម៉ែបងប្អូនអើយត្រូវត្រីច្នាប់ណាស់ពុកម៉ែបងប្អូននេះបាទនេះបាទអូនេះអូមើលណែអូនេះកណូកោដឺ យកត្រីទៅណាអស់យិនបាទអូអូនោះត្រីអីគេត្រីបកាយអូពុកបែបបងប្អូនអើយនេះបាទធ្លាក់ខ្យល់មកអូត្រីត្រូវចំណាប់ណាស់អូនេះត្រីពុកបែបបងប្អូនថត់ថត់អត់ណាស់អើយនេះអូយ៉ាតើយើងចាប់ទៅកន្លែងនោះមានសំណាងបងត្រូវ បាក់ទៀតទេដាក់លេងតែពេញហើយនេះអូនក៏ដូច អូនទៅយកយកយកនេះយើងមកទៅយកអ្នកធុងយើងមកអូនេះមកសំណាញ់ពួកម៉ែបងប្អូននេះមិនក៏គ្របបាត់ចុះ មកស្មានមិនខ្លះ ណាបងអូនេះអ្នករោពេលយប់នេះ បើធុងតកថាសិតតែពោ អាណាអាណាអូធុងតកបដាច់អូគឺត្រប់ខាងណាយេ ខាងព្រៃ គឺត្រប់ខាងណាក៏ដល់មិនជ័យហ៎អូនេះបងប្អូនយើងមកដេកច្រើនណាស់ពួកម៉ែបងប្អូនអើយនេះតែមិនខ្ញុំបងឈ្នះគេនេះអូគេដាក់អ៊ុយទៀតហ៎អូដាក់អីយ៉អូអូនេះត្រីឆ្លាំងត្រីដេកនេះពួកម៉ែបងប្អូនអើយនេះស្រកស្រេបានតែប៉ុណ្ណេះរស់ហើយបាទអូបានដាក់ម៉ូផងនេះប្រទៀនចុះតាពីបង្រៀនក៏មិនបានហូបបាយណា ដាក់បាយមកស្រេចហើយប៉ុន្តែមិនបានដាក់ហូបបាយមកពីផ្ទះ អារម្មណ៍មួយទៅនេះ អារម្មណ៍អូយក្តុកក្ដួលលឺតែត្រូវ សឹកក៏យោនេះអាលូន អូ ត្រីវាលក៏បានដែរ ឯវាលនោះក៏គេបានត្រូវឆ្លូញម្នាក់4 5 6 7គីឡូមួយថ្ងៃនេះ ខ្ញុំតក់ហល់ ខ្ញុំតក់កុហលមិនមានបានរោគីអុយនេះឡើយតែរវល់នេះ សង្ស័យសង្ស័យតែព្រៀមរៀនចុះមុនមង ហឹមចាស់មុនមកដល់កនេះកុំបីកុំបីមកដល់ប៉ុណ្ណេះទេ ខាច់ឆ្ងាយ មិនតានេះកុំតែគក់ម៉ូតូវាខូចបូមនោះកុំអីដល់កលណាអុយទៅខូចបូមក៏នឹមប្អូនមកជិះគូយន្តមកអូពួកម៉ែបងប្អូនត្រូវត្រីចំណាប់ណាស់នេះនេះបាទអូនេះដល់កហើយពួកម៉ែបងប្អូនអើយនេះត្រីចំណាប់ណាស់អូនោះជាមួយគាត់បងខាងនោះពួកម៉ែបងប្អូនបាទនេះជាមួយគាត់បងខាងនេះបាទត្រីមងកជិបនេះអូត្រីមងជិបត្រីត្អូននេះអូត្រីត្អូនអត់តាមជិបទេជិបទេនោះអូគាត់ទៅទក់នោះត្រីអូនោះពួកម៉ែបងប្អូនអើយក៏ចុះត្រីអូនេះត្រីត្អូននេះតែជិបទេបងនេះធំដល់នេះជិបហ៎ជិបមងនេះអូនេះអូពួកម៉ែបងប្អូនអើយនេះបងប្អូនយើងខាងបងប្អូនយើងចេញមករត់ត្រីចេញមករកស៊ីនេះពេលយប់នេះពួកម៉ែបងប្អូនអើយនេះគួយយន្តរាប់សិបគួយយន្តអូនេះដល់កានេះអ្នករស់ស៊ីនេះបើគេហៅថាអ្នករស់ស៊ីបាទនេះអរគុណពួកម៉ែបងប្អូនកុំភ្លេចចុច like follow page share វីដេអូរបស់ខ្ញុំម្នាក់មួយហើយក៏កុំភ្លេចចុច subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងពួកម៉ែបងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទជួបគ្នានៅវីដេអូក្រោយមើលគេធ្វើត្រីបានដល់តង់ធុងហើយពួកម៉ែបងប្អូននោះខ្ញុំមិនទាន់បានទេ